bà xong chúng mình xô bộ maiไปmất một ôn ở tại sân sàn dùng cho chất tam đan cho nên YouTube một smart mai mình chỉ đi tên tên bằng họ thì tậpจัดตัวนึงจำเนื้อยังไงแล้วนี่ห่างใบทรายเขาเนี่ยนะใบทรายยังไงทรายทอมนี่เอาปีเฮยมาไพ่บุญมกนะปีเฮยมาไพ่บุญมกนะเนี่ยทรายเนี่ยปีเฮยมาไพ่บุญมกยังไงปีเฮยมาไพ่บุญมกตัวเซ่นั่นนั่งเสียบมองปีเฮยมาไพ่บุญมกยังไงจังยังเหรอไงนะครับเผอตำเหอมไปบ้านตำเหอมไปจังกูก็โอ้จ่าสบายสวาโอบ้านเหอมไปเผอนะนั่งไงโอ้นะบ้านตำเหอมไปเผอตั้งเรียนเซฟซาไปเปิดได้เอาจะคบเหอมไปจังกิดปีปัญญาไอ้สไปพิงกับคบไอ้นานนะดิเลี้ยงควายบ้านตำเหอมไปจังไปเซฟซาเรือลบเอ้ยยังไปซาสามันเยอะนะโอ้ยจู่ๆตยังนอนเรียนเจอถ้าบ้านตำเหอมไปเผอตั้งเรียนขบขวัญเลยจากข้าถ้าบ้านตำปัญญาไอ้เหอมไปมุกนำเหอกุ้นสบายจำกายหัวขบมุกนะนายแหละซอเราเดิมเตียงตัวตั้งบันอัดเถอะนั่งบันไดสตัดปิดใส่ยังไงสตัดปิดใส่ยังไงจังมาโดยมาไพ่บุญมุกนี่พยายามตอบลี่หรอพยายามตอบลี่มาโดยมาไพ่บุญมุกฮะพี่เอ๋ไพ่บุญnày thửนั่นจังปีrồi mà phải buôn mốcนะปีrồi mà phải buôn mốc mình mà rồi mà bayนะปีrồi mà phải buôn mốc bây giờปีrồi mà phải buôn mốc bây giờ chạy máu mà hơi mà bay pi chó và pi đó mà hơi bay pi đó ban pi hơi đập vào muối nè chẳng mà hơi bay pi đó ban đầu pi hơi đập vào muối cho nên là hơi tao mà phải buôn mốc lớp mà hơi bay pi đâu nữa là ngày ôi chẳng khả năng mà bayสมัยพวกไม้บางโอนน่าได้สลายจำนองจัดดะทวายอาสนะบารมีตัวสบไม่ปะโถสาสทาสาคมเคิงแต่ยังมีจุ่มเลือดบอตองอ้อนั่งนะยังมีจุ่มเลือดดึงเชื่อจะเลือดได้ปัญญาไอ้จ้างผมเปิ้ลเรื่องนะครับจุ่มเลือดได้ปัญญาไอ้ต้องอ้ออาจจะปัญญาไอ้ยังเชื่อยังเจ๊ครอบมีกระดบโบเชียยังครอบเพอยังครอบกะกอบต้องปัญญาไอ้ยังอัดควาเลยตัวของmìnhปัญญาไอ้นี่mìnhปัญญาไอ้ก็เปิดบ้านปัญญาmìnhปัญญาไอ้ขนังmìnhเขาต่อปีด้วยมาไพ่บุญหมกปีrồi mà phải buồn mốc đó không mang bó nàoปีrồi mà phải buồn mốc mình tích đấy na bây giờ chơi lấy sao mình tích đấyปีrồi mà phải buồn mốc luôn đây sầm nẹm mom hòm bán đấy na sầm nẹm mom hòm bán đi toàn nẹm đang cầm pu nẹm đào nẹm hấu na tự bán á bán từ toàn nẹm đang nẹm pan đào pan hấu na tự chua pan đào nẹm mình pan mình hấu đấy mình nghĩ bàn rồi đó mình nghĩ bàn là xa ca hấu nó việc thở ca phiền bấm nọt một tổ su nữa đa cắt phải cắt xanh cắt đai cắt voa cắt ấy trong ôเป็นใครยังมันจะดาตามมาเพลย์จีมาโตตามมาเพลย์เคยอยู่ดิเดี๋ยวดาวจอเพลย์กัดเท้ากัดแทงจอหกจอโอเตะปลาเป็นดูจอบอลหกกับก็สกิลเป็นดามเชิงมูยังผมงี้เหรอเดี๋ยวนะไงมันงี้เตะเลยไงmuốn là họ bây giờ cái là mò hộp cách bậc cân pin nâng chẳng bây giờ cái khác mình nghĩ herođó bông mai bông bò nè chẳng cua là ao tầm lai nâng miên chấm lơ và thổ xạ sật tận nâng này chẳng lai khác nhưng mình chơi là xuống bông hàng khó là nhà ai xuống hở chứ không mau hở số nào này mình chỉ bật to đã hở tam sao gì tinh thấy tam sao và xuống hở đấy nhá này tinh cái một kia một con tam sao xuống hở tam hang tam mấy bàn tay tẹt to là nâng vào nhà cái những thứ cho cắt tam thấy nùm tam độc tam viên đấy nàyเตะปลาหมดปลาไปคลาดได้จูบสัตว์จูบไอ้ครบแบบอย่างนะสัตว์ไปชมมองหาเนี่ยเพย์เลยบรรดาฮาตามินจุ่มเนื้อนังเชื่อเจาะเลยว่าโถสาซึ่งคอมพังปุกเปียหุกเหวไว้นะเอาแต่บ้านปัญญาไอ้บมกมอโอจองงอไปนะนั่งไงนั่งแต่ไลท์มือจุดนี้ปัญญาไอ้นี่เธอประเภทขนาดมันอย่างเนื้อนะเธอประเภทขนาดมันอย่างเนื้อมาได้หกสบุนมกมาได้สบุนมาได้หกสบุนมกมันได้ทำมาได้หกสบุนในปัญญาไอ้มันได้ทำมาได้หกสบุนครอบนะมาได้หกสบุนมกมาได้หกสบุนครอบมาได้หกสบุนในปัญญาไอ้อย่างมวยจังสมัยโบนข้างโปซัดเนี่ยก็จะมองนะโบนข้างโปซัดก็มองนะใครบ้านอย่างเนื้อใครข้างบ้านอย่างเนื้อที่ข้างโบนโปซัดก็จะมองนะจังก็มีจุดเนื้อก็ทบเพลบ่อนั่งเตอร์ไปกะไปคอไปเมียนเรียบเมียนสักเมียนยั่วนะเฮาซีโลโดได้ไปเชียงมุนนะทบไปดาวมอมตอนเมียนละบ่อเยสได้โอ้ยฮอตนั่นโอ้ยจองไปปูหมดตามไปหมดนำเกจื้อนำเกตุกชัดนำลุโดได้
ប៉ុន្តែមិនតាន់បីយើងមានរបស់ខ្សែផ្សំនេះអាចជើងត្បូងទៅយើងនិយាយល្មមគឺជឿនិយាយល្មមគឺស្ដាប់និយាយល្មមគឺជាវនិយាយល្មមគឺទិញអញ្ចឹងវាមានជំនឿទាំងអស់ហ្នឹងឯងចឹងហើយទៅពួកបងប្អូនខ្មែរមួយចំនួនមានចំនួនលើវត្ថុទាំងអស់ហ្នឹងខិតខំស្វែងរកនៃបញ្ញាឯកខិតខំស្វែងរកយកមកហើយកលឹងធ្វើមកខ្លះយកមកកលឹងខ្លះយកមកកែច្នៃឆ្លាក់ជាព្រះអង្គឆ្លាក់ជាព្រះពុទ្ធរូបឆ្លាក់ចម្រៀងគង់វាបងបត់សច្ចាំងឆ្លាក់ទៅតាមចំណូលចិត្តដែលយើងចង់ធ្វើចង់ដឹងចង់ស្គាល់នោះទៅណាចឹងការធ្វើនេះវាមិនចេះតែនឹកឃើញទេណាពុកម៉ែបងប្អូននៅក្នុងក្រៅប្រទេសទាំងអស់ហ្នឹងហើយចឹងនេះបញ្ញាក្អែក224មុខនិងបញ្ញាក្អែក164មុខសម្រាប់បងនៅខាងពោធិ៍សាត់2ខ្សែណាសម្រាប់នៅខាងបងពោធិ៍សាត់2ខ្សែសម្រាប់មួយខ្សែនេះទៀតអត់ទាន់មានបងណាប៉ែតតៃមានតៃចង់ចាក់ចង់ជឿចង់យកទៅដាក់អាសនៈទីក្រៈគោបូជាទេអត់ទាន់មានទេណានេះអត់ទាន់មានទេណាអត់ទាន់មានទេបងណាមានចាប់ដំណាប់អារម្មណ៍តាក់ទងនឹងបញ្ញាមានលុយកាក់ធនធានល្មមអាចជឿយកបានក៏ជឿយកទុកនៅអាសនៈគោបូជាទៅហ្នឹងហើយព្រោះរបស់អស់នេះវាមិនងាយហើវាមិនងាយធ្វើណាហ្នឹងហើយរបស់ទាំងអស់នេះជឿជាក់តែខ្ញុំជឿជាក់លើរបស់ទាំងអស់ហ្នឹងព្រោះរបស់នេះអត់យកទៅឲ្យចងាយណាហ្នឹងហើយអត់យកទៅចងាយដូចគ្រូខ្លះថាអូបញ្ញាក្អែកសិទ្ធិភីតៃហោងភីក្បាល8កាន់អត់ជឿទេខ្ញុំអត់ជឿទេអាគ្រូខ្លះបោកចុយម្ដាយហើយហ្នឹងហើយណាគ្រូខ្លះបោកចុយម្ដាយអាគ្រូខ្លះលក់ណាំស្រែកគេគូលក់ណាំស្រែកចឹងគ្រូខ្លះសាក់បោះគេមិនល្អបោះគេល្អដល់បោះខ្លួនឯងហ្នឹងហើយអូបោះគេមិនកើសិទ្ធិភីតៃហោងភីក្បាល8ភីក្បាល9ម៉ែវាមកណាមកកាន់នេះបញ្ញាក្អែកចុះចេះតែនឹកឃើញបដ ாய் ចុះគ្រូខ្លះហ្នឹងហើយគ្រូខ្លះអញ្ចឹងសាក់គេមិនកើតតែបោះខ្លួនឯងណាអាងមានឈ្មោះថាជីគ្រូហ្នឹងអូរៀបរាប់មកចុយម្ដាយហើយណាគ្រូខ្លះគីងគក់លក់ឆ្នាំផ្សេងខ្ញុំអត់ទេជាក់ស្ដែងបញ្ញាក្អែកបណ្ណាយកប្រើបានប្រើបណ្ណាប្រើមិនបានអត់ខ្វល់ទេណាព្រោះអានេះវាជាជំនឿផុសចេញពីកៅអៅបេះដូងរៀងខ្លួនយើងស្ដាប់យើងសិក្សាយើងស្វែងយល់ពេលខ្លះទៅយើងល្ងងពេកយើងសួរចាស់ពីជំនាន់មុនតាលោកតាគ្រូអ៊ំបញ្ញាក្អែកនេះគេប្រើខាងអីណាធ្លាប់ដឹងប្រវត្តិភូមិសាស្ត្រហើយធ្លាប់ដឹងអ្នកពីដើមទីមកប្រើបញ្ញាក្អែកដើមក្រុងស្នើរៀនខេម7ជូហ្នឹងធ្លាប់ដឹងអត់អញ្ចឹងគាត់ប្រាប់យើងនេះអាចៅនៅបញ្ញាក្អែកនេះប្រើអញ្ចេះជំនាន់អ៊ំនៅសង្គ្រាមនៅខាងបាញ់ខាងបោះខាងការពាវអូពិសេសណាស់ប្រសាជាហុកចេះហុកចុះវាល្អពិតប្រកបចេះហ្នឹងទៅអាហ្នឹងវាមានហេតុមានផលមានបច្ច័យរបស់វាអញ្ចឹងណាហ្នឹងហើយក៏មកតម្លាក់បោះគេមិនកើតបោះគេមិនកើតរបស់ខ្លួនឯងខ្មោចគ្រូខ្លះយកបោះពិសាទូតពងយកមកលក់សងទៅឯងណាចែកពីដោណាមើលជើងពីនកលេងកលើមសោះស្របចុយម៉ែនេះខ្លះហ្នឹងហើយខ្ញុំនិយាយថាគ្រូខ្លះបងណាខ្ញុំអត់មានថាគ្រូទាំងអស់ណាគ្រូខ្លះហ្នឹងហើយបើគ្រូខ្លះគាត់មានថាមនសិការណាហ្នឹងហើយមនសិការខ្លួនឯងធ្លាប់និយាយថាចេះហ្នឹងដឹងខ្លួនឯងហើយបងណាក៏ដូចគ្នាដែរណាក៏សារលៀបសការៈ4ដល់20រៀលធ្វើចរិតថោកទាបហ្នឹងហើយកុំធ្វើចរិតថោកទាបវាមិនមានអស់ចាយអាបាត់20រៀលអត់ទៅ12ព្រឹកបានហើយហ្នឹងហើយប៉ុន្តែរឿងរ៉ាវខ្លះយើងទៀមទាជាក់លាក់ច្បាស់លោណាក្នុងនាមយើងជាអ្នកស្រឡាញ់យើងក៏ស្រឡាញ់គេក៏ស្រឡាញ់ពេលខ្លះយើងយកចិត្តគេមិនដាក់ចិត្តយើងវាមិនយើងយកចិត្តយើងដាក់គេវាមិនបើសិនគេផោយើងអញ្ចឹងវាមិនតែបើសិនយើងត្រូវគេបោកប្រាស់ហ្នឹងវាមិនវាត្រូវគិតហ្នឹងទៅគូពិចារណាអញ្ចឹងណាកុំហាឡើងសើខ្មែរស្រឡាញ់ខ្មែរស្រឡាញ់ខ្មែរចុយម្លាអញ្ចឹងក្រោយបោកខ្មែរគ្នាឯងយកបោះទួតពួរអាខ្សែ1រៀល1ខ្សែ1រៀលយកមកចែកព្រីចែកលក់ដូរព្រីហើយចង់ក្រោយបានរៀបសការៈតនិបគេឲ្យទាំងដុំទាំងរយទាំងនេះអញ្ចឹងហ្នឹងហើយចឹងកុំអញ្ចឹងខ្លះចូលចិត្តអញ្ចឹងបាទចឹងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនណាហ្នឹងហើយបង្ហាញតែប៉ុណ្្នឹងបានហើយយល់ស្វែងយល់ខ្លួនឯងបន្ថែមទៀតដូចខុសត្រូវយ៉ាងណាសូមអធិស្ឋានអភ័យទោសណាខ្ញុំនិយាយទៅពេលខ្លះវាជាគេថាឃើញគ្រូខ្លះគេឡាយនិយាយអញ្ចឹងមកពេលខ្លះស្ដាប់ទៅវាតឹងទ្រូងដែរណាឃើញគ្រូខ្លះគាត់ឡាយគាត់និយាយមកសើបោះយើងបោះគេមិនខ្មោចបោះគេមិនខ្មេចតែបោះខ្លួនឯងទេណាហ្នឹងហើយសាក់ភីតៃហោងភីក្បាល7ក្បាល8អាចគោមកណាទេតែនិយាយបដ ாய்ហ្នឹងហើយយើងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនហ្នឹងជាស្ដាយទាំងអស់គ្នា